សូមអនុញ្ញាតគោរពនឹងជំរាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលនិយមតាមដានស្ដាប់នូវព័ត៌មានតាមបណ្ដាញសង្គមជូទាំងអស់គ្នាក្រោយចេកការបង្ហោះសាររឿងតន់ច័ន្ទសីមាជំពាក់លុយស្រាប់តែឈិនមនិចទំលាយរឿងមួយនេះដែររឿងរ៉ាវតារាចម្រៀងតន់ច័ន្ទសីមាជំពាក់លុយអ្នកនាងអឿនមូលីកាហើយចេកការលុលេនោះកំពុងធ្វើឲ្យមានការជាប់ឲ្យយ៉ាងខ្លាំងក្នុងស្រទាប់អ្នកសិល្បៈនិងអ្នកគ្រប់គ្រងកំដៅរឿងនេះកំពុងតែផ្ទុះស្រាប់តែតារាចម្រៀងឈុនម៉ានិចបានចេញមុខនិយាយតាក់ទងរឿងនេះដែលថាកន្លងមកតារាចម្រៀងតន់ច័ន្ទសីមាក៏ធ្លាប់បានឆាតទៅខ្ចីលុយនាងដែរតែនាងមិនបានឲ្យដោយសារនាងគិតថាមិនស្គាល់គ្នាចិត្តផងស្រាប់តែមកខ្ចីលុយឈុនម៉ានិចបាននិយាយថារកខ្ចីលុយខ្ញុំដែរតើបងតែខ្ញុំអត់ឲ្យព្រោះមិនសូវស្និទ្ធស្នាលផងទោះជារឿងនេះកំពុងផ្ទុះខ្លាំងក្តីប៉ុន្តែរហូតមកដល់ពេលនេះតារាចម្រៀងតន់ច័ន្ទសីមានៅមិនទាន់ចេញមុខបកស្រាយថារឿងរ៉ាវនេះយ៉ាងណានៅឡើយទេស្របគ្នានេះដែរមានមហាជននិងអ្នកគាំទ្រជាច្រើនសូមឲ្យតារាចម្រៀងតន់ច័ន្ទសីមាឆាប់ចេញបកស្រាយដើម្បីបញ្ចប់រឿងរ៉ាវនេះបើជាការពិតមែននោះជាវៀងធ្លាក់ប្រជាប្រិយភាពខណៈនាងកំពុងតែហក់ឡើងខ្លាំងនោះចារកជាអត្ថបទព័ត៌មានមួយដែលតកតងទៅនឹងក្រោយចេការបង្ហោះសាររឿងតន់ច័ន្ទសីមាជំពាក់លុយស្រាប់តែឈិនម៉ានិចទំលាយរឿងមួយនេះដែរនឹងខ្ញុំក៏សូមបញ្ចប់នៅព័ត៌មានត្រឹមតែប៉ុណ្ណេះហើយជាចុងក្រោយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលតែតាមដានស្ដាប់នៅព័ត៌មាននិងវីដេអូរបស់ខ្ញុំហើយសូមកុំភ្លេចជួយ Subscribe Like and Share Channel របស់ខ្ញុំដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតផងដែរនៅពេលនេះនាងខ្ញុំសូមអរគុណសូមគោរពលា